ទស្សនិកជនជាទីគោរពកុមារប្រៀបបានដូចជាផ្ទាំងកណាត់សមួយផ្ទាំងដែលអាចជ្រាបចូលបានយ៉ាងងាយពីមជ្ឈដ្ឋានជុំវិញជាពិសេសគឺប្រព័ន្ធអប់រំតួយ៉ាង UCMAS គឺជាកម្មវិធីសិក្សាបន្ថែមដែលផ្ដោតសំខាន់ទៅនឹងការគិតលេខបែបប្រហាដែលមិនប្រើប្រាស់ម៉ាស៊ីនគិតលេខទស្សនិកជននៅថ្ងៃនេះនាងខ្ញុំនឹងនាំជូនលោកអ្នកជាមួយនឹងបេក្ខភាពកុមារចំនួន9រូបដែលមានការប្រកួតប្រជែងជាមួយនឹងបេក្ខភាពកុមារដទៃទៀតចំនួន2300នាក់នៅឯកោះពេជ្រកាលពីសប្តាហ៍មុនចង់ដឹងថាតើពួកគាត់មានគន្លឹះសំខាន់ៗយ៉ាងណានោះដើម្បីទទួលបានជ័យនៅពេលនេះសូមអញ្ជើញទស្សនាបទយកការរបស់នាងខ្ញុំដូចតទៅកាលពីពេលថ្មីៗនេះសាលា UCMAS Cambodia បានរៀបចំការប្រឡងគណនីលេខថ្នាក់ជាតិលើកទី2ដែលមានការប្រឡងលើវិញ្ញាសាសរសេរជា3វគ្គនិងវិញ្ញាសាស្ដាប់និងចែកចេញជា2វគ្គផងដែរនាមជ្ឈមណ្ឌលកោះពេជ្រពេលវេលាដ៏មមាញឹកនិងការតតឹងតែងរវាងកុមារជាច្រើនរូបប្រមាណ2000នាក់ចូលរួមប្រកួតប្រជែងគ្នាដើម្បីដណ្ដើមយកជ័យលាភីតួយ៉ាងកុមារដែលសិក្សានៅសាលា UCMAS សាខាចំការមនបានទទួលនៅជ័យលាភីចាប់ពីចំណាត់ថ្នាក់លេខ1ដល់លេខ3ដល់ទទួលបាននូវពានរង្វាន់ចំនួន7ក្នុងចំណោមពានរង្វាន់39រួមទាំងទទួលបានមេដាយចំនួន3ថែមទៀតផងខ្ញុំមានអារម្មណ៍រំភើបហើយសប្បាយចិត្តដែលខ្ញុំបានគិតលេខបានយ៉ាងរហ័សអ្នកដែលជំរុញខ្ញុំឲ្យបានប្រឡងបានលេខ1ហ្នឹងគឺមានឲ្យពុកម្ដាយរបស់ខ្ញុំលោកគ្រូអ្នកគ្រូនិងបងប្អូនរបស់ខ្ញុំចាំមានលេខខ្ទង់របស់កណ្ដាស់ category A ហ្នឹងវាជាវារៀងច្រើនហើយលេខធំធំខ្ញុំគិតថាខ្ញុំនឹងខំប្រឹងបន្ថែមទៅដើម្បីបានរង្វាន់នៅឆ្នាំក្រោយទៀតមុនការប្រកួតខ្ញុំនៅផ្ទះខ្ញុំបានត្រៀមរបស់ជាច្រើនហើយខ្ញុំបានហ្វឹកហាត់អស់2ម៉ោងខ្ញុំមានមោទនភាពខ្លាំងណាស់ដែលខ្ញុំបានពានលេខ1ហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ម៉ាស៊ីនគិតលេខរបស់បែបចិនហ្នឹងហើយមួយម៉ាស៊ីនគិតលេខទូរស័ព្ទហ្នឹងខុសគ្នាត្រង់ថាពេលដែលយើងរៀនម៉ាស៊ីនគិតរៀបគិតលេខចិនហ្នឹងចេះស្ទាត់ទៅយើងអាចគណនាវាដោយមិនចាំបាច់ប្រើវាយើងគ្រាន់តែគិតក្នុងខួរក្បាលយើងក៏អាចយើងអាចគណនាវាបានហើយលឿនជាងកាសូផ្សេងផ្សេងខ្ញុំនឹងខំប្រឹងហ្វឹកហាត់បន្ថែមនៅឯផ្ទះហើយនឹងខំប្រឹងរៀននៅឯសាលាឆាប់ៗនេះពួកគេនឹងត្រូវត្រៀមប្រកួតដណ្ដើមពានរង្វាន់ថ្នាក់អន្តរជាតិនៅឯកោះបាលីប្រទេសឥណ្ឌូនេស៊ីនាខែធ្នូខាងមុខនេះក្នុងនាមជានាយិកាមួយរូបនៃសាលាអន្តរជាតិ UCMAS សាខាចំការមនអ្នកនាងលឹមមូលីរស្មីបានបង្ហាញក្តីសប្បាយរីករាយមោទនភាពនិងបានត្រៀមរួចជាស្រេចចំពោះការបណ្ដុះបណ្ដាលបំពាក់បំពន់កុមារាកុមារីទាំង9រូបនោះឲ្យមានសមត្ថភាពខ្លាំងមួយកម្រិតទៀតផងដែរឃើញថាក្មេងៗទាំងអស់នោះគាត់មានភាពតស៊ូតាំងចិត្តខ្លាំងមែនទែនហើយក៏មានក្មេងខ្លះកាលពីឆ្នាំទៅមុនគាត់អត់បានទទួលពានរង្វាន់ទេប៉ុន្តែឆ្នាំនេះគាត់នៅតែតស៊ូក្នុងការដែលត្រឡប់ចូលមកប្រកួតនៅក្នុងការប្រកួតថ្នាក់ជាតិលើកទី2នេះហើយគាត់បានសម្រេចនៅជ័យលាភីរបស់គាត់មែនចាហើយក្នុងនាមដែលយើងជាថ្នាក់ដឹកនាំសាលាយើងបានខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តដើម្បីឲ្យពួកគាត់មកចូលរួមយ៉ាងសកម្មជាមួយនឹងការបំពាក់បំពន់បន្ថែមពីជាមួយនឹងគ្រូខាងយុវសមាជិកាមុនយើងហើយក៏មានការសុំមានការចូលរួមសហការពីខាងអាណាព្យាបាលផងដែរមិនត្រឹមតែនាយិកាលោកគ្រូអ្នកគ្រូដែលសប្បាយចិត្តប៉ុណ្ណោះទេតែអ្នកដែលសប្បាយចិត្តជាងគេបំផុតគឺឪពុកម្ដាយដែលអនុញ្ញាតឲ្យកូនទៅសិក្សាកម្មវិធីយុវសមាដោយមានការអភិវឌ្ឍទៅលើខួរក្បាលនិងបង្កើតនៅបណ្ដុំនៃមូលដ្ឋានគ្រឹះក្នុងការចងចាំការច្នៃប្រឌិតនិងការដោះស្រាយបញ្ហាពោលគឺជំនាញសំខាន់សំខាន់ដែលជំរុញឲ្យមានភាពជឿជាក់ខ្ពស់និងទទួលបានជោគជ័យគ្រប់ផ្នែកក្នុងជីវិតល្អតាពីព្រោះអីបើយើងរៀនតាមគេថាតាមវិធីសាស្ត្រសាលាធម្មតាគឺគិតលេខតាមធម្មតាអញ្ចឹងតែដល់ពេលគាត់រៀននៅ UCMAS ហ្នឹងអ្វីដែលគាត់គិតហ្នឹងគឺប្លែកហើយលឿនតែសូម្បីតែខ្ញុំជាម្ដាយក៏ខ្ញុំតាមអត់តន់ដែរមានមោទនភាពព្រោះអីអ្វីដែលថាការខិតខំរបស់គាត់ហ្នឹងទទួលបានផលចាបើសិនជាគាត់ខិតខំហើយខ្ញុំមិនរំពឹងថាគាត់នឹងទទួលបានមេដាយទេពីព្រោះអីគាត់រៀនតែបាន5ខែហើយខ្ញុំឃើញអាហ្នឹងដូចថាខ្ញុំជាមនុស្សចាស់ខ្ញុំតាមអត់តន់ពីមុខវិជ្ជាហ្នឹងអញ្ចឹងណាហើយដល់ពេលអញ្ចឹងហើយដល់ពេលគាត់ទទួលបានអញ្ចឹងខ្ញុំសប្បាយចិត្តដែរព្រោះអីអ្វីដែលគាត់ទទួលបានអ្វីដែលគាត់ប្រឹងគាត់បានផលមកវិញអញ្ចឹងគាត់មានកម្លាំងចិត្តកាន់តែប្រឹងតទៀត
ទីមួយខ្ញុំសង្កេតឃើញថាសាលានឹងមានកម្មវិធីល្អដែលជាកម្មវិធីមួយបែបទំនើបបាទដើម្បីអភិវឌ្ឍខួរក្បាលកុមារឲ្យរីកចម្រើនដែលខ្ញុំយល់អញ្ចឹងហើយបានជាខ្ញុំបញ្ជូនកូនខ្ញុំនឹងមកសិក្សាបន្ថែមមុននឹងការប្រឡងថ្នាក់ជាតិនេះបានន័យថាកូនខ្ញុំនៅផ្ទះក៏រៀនហើយនៅសាលាក៏គាត់មានរៀនបំពន់បន្ថែមបាទហើយទម្លាប់របស់គាត់គឺនៅពេលដែលចេញពីខាងសាលាទៅទៅដល់ផ្ទះគឺគាត់នឹងហាត់ធ្វើបន្ថែមបាទជារៀងរាល់ពេលឲ្យតែចេញពីសាលាទៅនៅផ្ទះគឺគាត់ហាត់បន្ថែមមកនាងខ្ញុំសង្ឃឹមថាអាណាព្យាបាលទាំងអស់នឹងមានភាពអត់ធ្មត់ដោយសារតែកម្មវិធីនេះត្រូវការភាពអត់ធ្មត់ខ្លាំងមែនទែនហើយនឹងភាពជំរុញពីខាងក្រុមគ្រូសាដោយសារវាមិនមែនជាកម្មវិធីមួយដែលរៀនត្រឹមតែមួយវគ្គឬក៏ពីរវគ្គគាត់ឃើញលទ្ធផលនោះទេលទ្ធផលនៃកម្មវិធីនេះនឹងអាចស្ដែងទៅបានដូចតែក្មេងអាចរៀនចាប់ពីវគ្គទី3បាទតែកម្រិតទី3នៃកម្មវិធីឡើងទៅឬក៏កម្រិតទី2យ៉ាងតិចទៅគាត់អាចឃើញនៅភាពរីកចម្រើនរបស់កូនគាត់ហើយបើគាត់ឲ្យកូនគាត់រៀនបានត្រឹមកម្រិតទី3ឬក៏កម្រិតទី4ស្រាប់តែគាត់អស់ភាពតាំងចិត្តអញ្ចឹងលទ្ធផលរបស់កូនគាត់នឹងត្រូវកាត់ផ្ដាច់ទៅហើយចា៎ដោយសារតែកម្មវិធីនេះគឺយើងមានរហូតដល់10កម្រិតអញ្ចឹងពេលដែលកូនគាត់រៀនចប់រហូតដល់កម្រិតហ្នឹងសមត្ថភាពនៅក្នុងការអភិវឌ្ឍខួរក្បាលរបស់គាត់ហ្នឹងគឺមានភាពខ្លាំងទៅលើ5ចំណុចគឺយើងតាក់ទងជាមួយនឹងទី1គឺ calculation ដែលថាការគណនាលេខហ្នឹងដែលពុកម្ដាយមើលឃើញនឹងភ្នែកទី2គឺ observation មិនថាការអង្កេតរបស់ក្មេងចា៎ទី3គឺតាក់ទងជាមួយនឹង memory ការចងចាំរបស់ក្មេងក៏រីកចម្រើនហើយទី4តាក់ទងជាមួយនឹង imagination ភាពសមាសម័យឬក៏ភាពច្នៃប្រឌិតរបស់ក្មេងនោះឯងចា៎ហើយនឹងទី5ដែលយើងអាចសង្កេតឃើញបានគឺតាក់ទងជាមួយនឹង concentration អញ្ចឹងនៅពេលដែលក្មេងរៀនកម្មវិធី UCMAS ជាក់ស្ដែងនៅក្នុងការប្រកួតប្រជែងថ្នាក់ជាតិនេះផ្ទាល់យើងឃើញថាទីតាំងនៅក្នុងការប្រកួតធំប៉ុន្តែភាព concentration របស់ក្មេងគឺខ្លាំងមែនទែនគាត់មិនមានការបែកអារម្មណ៍សម្បីតែបន្តិចបើមិនជិះគាត់បែកអារម្មណ៍នោះក្មេងៗទាំងអស់ពិបាកក្នុងការទទួលបានពានរង្វាន់ឬជ័យលាភីនេះណាអញ្ចឹងអាការអភិវឌ្ឍទាំង5ចំណុចនេះហើយគឺជាចំណុចខ្លាំងរបស់កម្មវិធី UCMAS មិនមែនត្រឹមតែជាកម្មវិធីដែលគណនាលេខទេគួរបញ្ជាក់ថាសាលា UCMAS ដែលមានពាក្យពេញថា Universal Concept of Mental Arithmetic System គឺជាកម្មវិធីអន្តរជាតិអភិវឌ្ឍខួរក្បាលកុមារដែលមានអាយុចាប់ពី4ឆ្នាំទៅ12ឆ្នាំដែលផ្ដោតទៅលើប្រាជ្ញាផ្នែកគណនានិងការប្រើប្រាស់ក្បាច់គិតលេខចិនបុរាណដែលមានឈ្មោះថា Abacus ដើម្បីជំរុញឲ្យកុមារមានសមត្ថភាពខ្ពស់ក្នុងការប្រើប្រាស់ខួរក្បាលទាំងឆ្វេងនិងខាងស្ដាំកម្មវិធីនេះធ្វើឲ្យកុមារទទួលបាននូវជំនាញជាច្រើនដើម្បីបង្កើនស្នាដៃក្នុងការសិក្សាការមានភាពជឿជាក់ក្នុងការប្រកួតប្រជែងក្នុងជីវិតក៏ដូចជាការសម្រេចបាននូវភាពអស្ចារ្យនាពេលអនាគតផងដែរលទ្ធផលនៃការប្រកួតជាប់ឬធ្លាក់គ្រាន់តែជាបទពិសោធន៍មួយសម្រាប់ឲ្យកុមារទាំងនោះក្នុងការអភិវឌ្ឍទាំងសមត្ថភាពនិងទេពកោសល្យរបស់ខ្លួនបន្ថែមនាពេលអនាគតដូច្នេះអ្នកធ្លាក់កុំតន់អស់សង្ឃឹមរីឯអ្នកជាប់ត្រូវតែបន្ថែមជាមួយនឹងសមត្ថភាពរបស់ខ្លួនបន្ថែមទៀតអរគុណសម្រាប់ការតាមដានទស្សនានៅបទយកាមួយនេះខ្ញុំសុខៀងក្នុងក្រុមការងារសូមអរគុណសូមគោរពលា